ទម្លាប់ស្ដាប់លោកគ្រូណាទម្លាប់បង្កើតរូបភាពណាដែលបងគាត់ថាសំសម្រាប់ខ្លួនឯងកុំយកតាមគ្រូកណាប់អូនយកតាមគ្រូចឹងថ្ងៃក្រោយបងទៅកាមមើលរបស់គ្រូឲ្យបងដាក់កើតអញ្ចឹងគាត់ថាបងណាហើយរូបភាពលើអ៊ីនធឺណិតក៏គុកមែនទេបងស្វែងរូបមួយណាក៏យករូបមួយហ្នឹងទៅកុំខ្វល់ច្រើនតែដល់ពេលបងធ្វើ project ជាក់ស្ដែងកុំសង្ឃឹមមកច្បាស់ជាក្អោតច្បាស់ទីនៅក្នុងក្រុមហ៊ុនបងមានអ្នក design ហើយអញ្ចឹងអ្នក design គឺ design រូបហ្នឹងបងហើយបង20មិនថាឥឡូវបងធ្វើមិនឲ្យមកសំខ្លួនឯងហ្នឹងទៅបាទអញ្ចឹងអរគុណមើលបន្តិច form មួយនេះលោកគ្រូប្រាប់ថា form create account និយាយវិញវែងតិចចុះបាទខ្ញុំតមាន4នេះហើយលោកគ្រូនិយាយដដែលថាពេលដែលបងចាប់ផ្ដើម design លើ form រឿងទី1ដែលបងធ្វើគឺអីបាទតោះគេគួរតែចាំថារឿងទី1ដែលបងត្រូវធ្វើគឺ form ព្រោះយើងដោ form ដើម្បីយើងជៀសវាងកុំឲ្យពិបាកយើងដោវាច្រើនដងបើobject មួយដោមួយ object មួយដោមួយ view អញ្ចឹងចូលទៅហើយជាទូទៅ form ក៏យើងតែងតែឲ្យវានៅតា screen នៅកណ្ដាល screen បាទហើយបងប្អូនរៀនមើលលោកគ្រូដឹងហើយថា form ជាទូទៅលោកគ្រូមិនដាក់គេប្រៀបរួមបានទេអញ្ចឹងយើង border form border style យើងយក fix die dialogue បាទជាទូទៅយើងមានប៊ូតុងរបស់យើងគឺប៊ូតុង close អញ្ចឹង control box គឺអីគេ false បាទយើងទៅមុនបន្តិចចុះក៏មិនជាបញ្ហាចោលដែរអឺសុកជាជួយ design ជួយ download រូបនេះមួយឲ្យ logo មកដល់រូបក្នុងហ្នឹងរូបណាដែលវាសម្រាប់តាក់ទងជាមួយនឹង account អូខេហើយកែទៅជា icon logo នេះមកបាទបងប្អូនមានកម្មវិធីyou
បាទរូបណាដែលជាឯងគិតថាវាជារូបដែលតាក់ទងជាមួយនឹង account setting ហ្នឹងសាក់ទៅមកហើយលោកបុជាណាតអរគ្នាពាក្យពេចប្រើប្រាស់ហ្នឹងតអរគ្នាប្រយ័ត្នប្រយែងបើទោះជាការធ្វើលេងក្តៅធ្វើអីក្តៅក៏អង្គគេទៅគិតដែរថាតើពាក្យហ្នឹងបងប្អូនប្រើត្រូវអត់ពាក្យណាគេស្អាតគេប្រើជាងរាយណាគេប្រើជាងបំរួតលោកយកអូនទម្លាប់កណាប់អូនទម្លាប់ស្អីត្រូវទៅអញ្ចឹងថ្ងៃក្រោយបងប្អូនសរសេរលេងក៏បងប្អូនស្អីត្រូវដែរបាទpassword ហៅលេខសម្ងាត់ជិះដើម្បី re password re password ខ្មែរថាម៉េចបញ្ជាក់លេខសម្ងាត់បញ្ជាក់ម្ដងទៀតជាក់លេខសម្ងាត់ហ្នឹងទៅបាទដាក់មិនស្រួលដល់អ្នកខ្ញុំអានមិនដាច់ឡូវហើយបាទជួនថាពេលខ្លះពាក្យខ្មែរយើងពេលដែលយើងយកវាមកប្រើយើងនឹងពិបាកបាទប្រែពិបាកប្រែពាក្យខ្លះបាទចឹងបានទូរស័ព្ទលោកគ្រូលោកគ្រូនិយាយត្រង់ថាលោកគ្រូមិនបដូរទៅហ្វុងខ្មែរតែលោកគ្រូបដូរទៅហ្វុងខ្មែរពេលខ្លះលោកគ្រូរកអាមុននឹងរកអត់ឃើញហ្មងមិនមែនថាយើងរើសអាវភាសាឯងក៏តែស័ព្ទទៀតស្វនពាក្យនឹងយូរហើយបាទគេអេដាខោណាផាលីសបកវាមានគុណវិបត្តិវាមួយឯងបងប្អូនមើលបន្តិចវារូបយល់បងប្អូនមិនឃើញបន្តិចគុណវិបត្តិវាបងប្អូនចង់អស់វាឲ្យស្មើគ្នាទៅឯងពួកវាគិតមករិកកອດមកជួវាប្រពន្ធប៉ុណ្ណាបើថាតើណីវាមកជួហ្នឹងគឺប្រពន្ធប៉ុណ្ណាបងប្អូនមិនអាចអស់វាមកឃើញមកកណាត់បាត់មកកណាត់ទេអាហ្នឹងវាគិតអញ្ចឹងខុសតិចបកមែនទេតិចបកយើងអាចដាក់ហ្មិចក៏បានដែរបាទអានេះគុណវិបត្តិវានេះផ្លាស់ជាអីដូចឆុងមានកុំព្យូទ័រគូមិនទេដោតតបានពីរដងឯងបានដែរវាដូចជឿងវាអត់នេះអាយខុនទី3នេះណាគេមកទៀតអ
អ្នកប្អូនអតីទៀតប្អូនរកខ្លួនឯងហាមឲ្យកុំឲ្យឲ្យធ្លាប់គ្រូចាស់ឲ្យខ្ជិលឲ្យទៅសេកនីចិញ្ចនីបាទទាំងសេមិនកនីកណនីអីលេខកណនីអីកណនីដូចជាណោរ៉ាស្អីតាបាទកណេនីសុំទោសមិនលេខកណេនីលេខកណេនីកណេនីចឹងហី account ID កណេនីក៏កណេកណេនីហីបើកណេនីស្អីទេនេះឈ្មោះកណេនីផានអត់ថ្ងៃមើលឡើងឃើញហ្នឹងណាអាcombo box មួយនេះលោកគ្រូដាក់ឈ្មោះថា CBO employee ដោយសារតែវាជា combo box ដែលយើងប្រើសម្រាប់បង្ហាញឈ្មោះ employee បាទ CBO employee
បាទអញ្ចឹងដាក់ថា C B O E M P ចុះបាទ C B O E M P ដល់ពេលតិចបងនេះថា T T U user បាទឈ្មោះគណនី T T userបាទលេខសម្ងាត់នេះដាក់ TT PWD ទៅ TT PWD ហើយដល់ពេលបញ្ជាក់លេខសម្ងាត់ TT XT RE PWD មកទៅ RE pass RE password នេះឯងអូខេបាទ RE PWD នេះពេកបងមកនេះបាទហើយដល់ពេលលេខសម្ងាត់នេះគឺ TT PWDបាទបតុងកូនដឹងហើយមិនគួរនិយាយទេ bit new bit save delete close បាទអូមានឆ្ងល់ថាមាន update អូនថា update របស់យើងគឺប្រើជាមួយអីគេមួយ save មែនទេបាទដល់ពេល list box ថា lst user បាទតិចបោក2លេខសម្ងាត់ហើយនឹងបញ្ជាក់លេខសម្ងាត់បងអូនឲ្យចេញអីកាយមែនទេបាទតិចបោក2នេះគឺបងអូនចង់ឲ្យវាបាយចេញចេញកាយអញ្ចឹងប្រវត្តិវិកាយអី password អីគេបាទ password ឆ្លៅគូដាក់កាយបាទកន្លែងនេះបងប្អូនចង់វាយឃើញនៅក្នុងហើយ Facebook លើជីងដតជីងមូលមូលមែនទេអញ្ចឹងបងប្អូនចង់បានវាយហ្នឹងបងប្អូនទៅ copy យកអាមូលមួយមកបងប្អូនដាក់ដតនៅក្នុងនេះដតនេះទូចមួយទេអញ្ចឹងតើបងប្អូនទៅគូរូបធ្វើម៉េចឲ្យបានអាហ្នឹងមួយមកទៅណាលោកមិនដឹងទេធ្វើម៉េចឲ្យបានអាហ្នឹងមួយដាក់ហ្នឹងមកបាច់ឯហ្នឹងហ่ะយកប្រយ័ត្នបាទប៉ុន្តែវាគ្មានប្រយោជន៍ទេអាហ្នឹងអូโอเคយើងដាក់ឈ្មោះអស់ហើយតើនេះបងមកក្រោយគូខកខកសិនមកកុំខ្វល់អាយខុនរូបឯងកុំដាក់បាទសំខាន់ឲ្យបានតិចបោក4ហ្នឹងមកលីសបោកមួយសិនមកហើយបតុង4សិនមកបាទដើម្បីយើងនិយាយគ្នាអរគុណខ្វល់ចាំស្រីតាមក្រោយโอเคទៅបានទេបងប្អូនចូលក្នុង form load ជាមួយលោកគ្រូបន្តិចនៅក្នុងលំហាត់នេះបាទនៅលើ form នេះអ្វីលោកគ្រូត្រូវការលោកគ្រូត្រូវការអញ្ញត្តិ3សិនជា global ដើម្បីដោះស្រាយបញ្ហាមួយនេះបាទអញ្ញត្តិទី1គឺលោកគ្រូប្រកាស string បាទដាក់ប្រកាស string លោកគ្រូប្រើ boolean យកបងអូនហ្នឹងហើយតើលោកគ្រូប្រើ boolean បងដឹងហើយមែនទេច្បាស់ជាមានបន្ថែមថ្មីហើយនឹង update ហើយពូនៅលើ form មិញអាចអនុញ្ញាតគេថែមឲ្យបានអត់បានអូខេអត់ទេបានអត់បានអូខេលោកគ្រូមានអនុញ្ញាតមួយផងហ្នឹងហើយថា ID យើងប្រកាសយកអីជាឆាមែនទេអញ្ចឹង string អីគេដូចតាម EI EID លោកគ្រូវាស្មើសូន្យទៅចុះបាទ default វាលោកគ្រូស្មើសូន្យបាទហើយលោកគ្រូត្រូវការអនុញ្ញាតមួយដែរ string post បាទបងប្អូនកុំអីច្រឡំណាពីមុនយើងប្រកាស ID នឹងប៉ុស្តិ៍នៅក្នុងខ្លះមែនទេអញ្ចឹងបងប្អូនចង់ហៅ ID នឹងមកប្រើតើបងប្អូនត្រូវឆ្លងកាត់ខ្លះឬអត់តែនេះអត់ទេណាកុំអីច្រឡំគ្នាអញ្ចឹងអញ្ចឹងទៅយើងតាំងវាអក្សរតូចទៅមកឲ្យវាច្រឡំគ្នានោះអក្សរធំបាទប៉ុស្តិ៍បាទតួនាទីក៏លោកគ្រូឲ្យតាទីដែរដោយសារវាអត់ទាន់មានទាំងអស់បាទញ៉ាត់3អញ្ចឹងពេលដែល form load មកបងប្អូននឹងឲ្យថាបងធ្វើអីឆ្លើយមកបិទសិនអី control អស់ហ្នឹងបិទទេបិទបើកតាណាបើកតង new close ហើយនឹង list box ឯងមែនទេ
โอเคบ่บ่าวดังท่าอ่ะ3นั่งบ้าอึ้งจังยังไม่โอเค1 2 3อึ้งจังอ่ะ3นั่งบ่าวนั่งท่าคือเวียบ้ารอรหูอึ้งจังเอาเทคไว้ទៅสังคมท่าปีมาฟอร์มទៅมาฟอร์มก็โอเคบังการตํานกจิตคนឯងบ้านบิ๊กม่องบิ๊กม่องบ่าโอเคอึ้งจังไม้ไอ้គេดอดไอ้គេon out fall okay តោះមកធ្វើទៀតជួប connection អត់ my upper.my connection បាទហើយ complete កែ form យើងកែ program ទៅជាអី run ឲ្យគេវិញនៅក្នុង program run ឲ្យគេវិញ form create account ដើម្បីយើង test វាសិននេះដើម្បីថាតើវាត្រូវឬក៏មិនត្រូវបន្តិចទៀតវាអត់អញ្ចឹងទេពេលបងអូនឡកចូលគួរបើកហ្នឹងសិនដើម្បីធ្វើការជាមួយហ្នឹងសិនបាទអូខេអ្នកដែលសរសេរហើយសូមបងអូនសាក់លបរ៉ាន់តេសមកលាក់មកលាក់សិនបាទតែខ្ញុំអីខុសហើយកាលនេះអឺចេះកុំឲ្យកុំឲ្យពិបាកសំទោសសុំផ្លែតសុំផ្លែតកុំយក form account យក login វិញដើម្បីទៅយើងតេសបាទកែទៅជា loglogin វិញ form login okay អញ្ចឹងមិញបងបានសេកូដក្នុងប៊ូតុង login មែនទេពេល login ចូលបើក form គេសមិញ import ឥឡូវសុំកែពេលបងអូន login ចូលបើក form គេវិញ form create account តរឹមតាន់តោះ login បងអូនមកខាងក្រៅសួរបងអូននៅក្បែរក្បែរនេះសិនទៅបាទនេះការពីមិញសុំមិញនេះបងបើក form គេនេះ import មែនទេបាទអញ្ចឹងបើបងអូនខ្ជិលលុបវាទេបាទដៃវាល្អលុបតែព្រោះយើងត្រូវការតែអាហ្នឹងនោះបាទអញ្ចឹង FOM អីគេ create account គាត់ថា A C C ស្មើនឹង new អីគេ create account A C C ដល់អីគេ so dialogue បាទនេះសំកែពី import ទៅជា form create accountខ្ញុំបងប្អូនយល់ថាហើយបានយើងហាយហើយបានបើបានខ្លោសមែនទេបងនឹងថាបងប្អូនខ្លោសមុនអាក្រោមនេះមានធ្វើទេវាមិនបានធ្វើទេចាប់បាត់ហើយអញ្ចឹងបងទៅយល់អាវាសមកវាបិទបងកុំឲ្យបង្ហាញសិនអានោះលោតមកចាំនេះបិទតាមក្រោយអូខេផាឈ្មោះ form អាផាហ្នឹង form ពួកឈ្មោះគេមិញអា form ថ្មីឈ្មោះគេអូខេចឹង form អីគេខំមកបកអត់ជីកមិនមកបងប្អូនគ្នាសូមសាក់លបងរ៉ាន់ទាំងអស់គ្នាបន្តិចសូមសាក់លបងរ៉ាន់សិនតើហ្វមនេះមកអត់សិនបាទបងអូនឡកចូលអខោណាឡកទៅលោកមិនខ្វល់ទេបាទលោកយកអេដមីនចុះបាទអញ្ចឹងតាមតាឡូហ្នឹងណាសូមបងប្អូនគ្នាមើលជាមួយឡូសួរតាកន្លែងនេះវាបំពេញអីបាទត្រូវបង្ហាញឈ្មោះអ្នកប្រើប្រាស់បាទឈ្មោះអ្នកប្រើប្រាស់វាឈ្មោះបុគ្គលិកកន្លែងនេះហ៎កន្លែងមកប្រើចំឈ្មោះបុគ្គលិកឯងក៏ប៉ុន្តែយើងនិយាយតិចសិនខំបោបោកមួយនេះនឹងបង្ហាញតែបុគ្គលិកទាំងឡាយណាដែលមិនទាន់មាន accountបាទគាត់ជាបុគ្គលិកដែលមាន account រួចហើយមិនឲ្យគេមិនឲ្យបង្ហាញទេបង្ហាញតែទៀតមិនគាត់មាន account ទៅបង្ហាញតែទៀតបងយល់អត់អញ្ចឹងកម្ពុជាបងមួយនេះគឺបង្ហាញតែបុគ្គលិកទាំងឡាយណាដែលមិនទាន់មាន account មិនទាន់អត់ list បងមួយនេះគឺបង្ហាញ account ទាំងអស់ដែលមាននៅក្នុង table user បងទាន់ឬក៏មិនទាន់ទាន់អត់អូខេអញ្ចឹងបងប្អូនគ្នាទៅជាមួយ logo បើយើងគ្រាន់តែ fill combo box វាអត់ជារឿងពិបាកទេយើងមាន method ហើយនៅក្នុង my offer របស់យើងនេះយើងមាន method មួយឈ្មោះថា fill combo នេះហើយនឹងមកប្រើបានណាក៏ប៉ុន្តែគាត់ដឹងថានេះមានគិតរឿងមានណា
គឺបង្ហាញទាំងទាំងអស់តែប្អូនចង់បានអីបង្ហាញតែអ្នកអត់តាន់មាន account បើបង្ហាញតែអ្នកអត់តាន់មាន account អញ្ចឹងកន្លែងហ្នឹងលោកគ្រូសុំសរសេរ store ប្រសិទ្ធិយើងមួយទៀតហើយញ៉ាំសុំទោស Stefan ហ្វាន់សិនមួយមកសុំដល់គេបើក table employee បងប្អូនហើយនឹង table user កាលពីម្សិលមិញបងមកក្រោយបង design ប្រាប្រាសិនទៅបាទហើយបងអាចមើលយកជាកំណត់សិនក៏បានដែរធ្វើម៉េចបើបងមកម៉ោង8កន្លះហើយលោកគ្រូមិនដឹងធ្វើម៉េចដែរបើក table employee សិនមកហើយយក edit ហើយបើក table user ក៏យក edit ដូចគ្នាដើម្បីយើងមើលបន្តិចតើយើងធ្វើម៉េចដើម្បីដឹងថាតើគាត់ជាបុគ្គលិកដែលមាន account រួចហើយនោះបាទវាចូលម្ដងនេះចូលដល់រឿងវគ្គយើងសរសេរ SQL statement ម្ដងហើយទាំងអស់គ្នាមើលក្រាហ្វិកបើ logo បងអូនក៏មិនខុសពី logo ដែរដូចគ្នាដែរមែនទេសូមបងអូនមើលបើ logo អាមួយខាងលើនេះគឺ auto ហើយបាច់និយាយវាទេអាហ្នឹងធីតាមាន account នៅលីនដាមាន account នៅអញ្ចឹង employee logo មួយនាក់មាន14ទេអញ្ចឹងគឺថា2នាក់នេះមានបង្ហាញទេនៅក្នុង combo box មិញអត់ទេក្នុង combo box អត់បង្ហាញទេមែនទេនៅក្នុង combo box របស់បង្ហាញតែណាសុកចាន់សុកចាន់ណាហើយហ្នឹងហុងលីហូបងអូនមើលបន្តិចលោកគ្រូសេខ្វើរីសិនលោកគ្រូអត់ទាន់និយាយរឿងបង្កើតហ្វាន់សិននេះបើលោកគ្រូសេថាសិលេច EMP ID from TB userអូនឆ្លើយមកលោកគ្រូបើលោកគ្រូបានអីបាន ID មកទាំងអស់ហ៎ ID នៅក្នុង table ណា table you user កាលពីបងរៀននៅអាសេះបងនៅចាំទេ sub query ចុះបើលោកគ្រូសេមួយទៀតថា select guy from TB employee where EMP ID not in បងឆ្លើយសុំទោសបងឆ្លើយលោកគ្រូមិនមើលប៉ុណ្្នឹងមែនថាម៉េចបងនឹងថាណា sub query ទេ select MP ID ឥឡូវលោកគ្រូសួរបងប៉ុណ្្នឹងបើប៉ុណ្្នឹងបាទនៅក្នុង table user មកអីខ្លះមក0ស្រឡាញ់តើបាទមក0មកអីទៀត101 102មកបីហ្នឹងអត់អញ្ចឹង query ធ្វើលោកគ្រូ select ហ្នឹងបាទបងមិនជឿបងរ៉ាន់ណាបាទខ្ញុំអាច server ស្រួលចឹងបងចរ៉ាន់ប៉ុណ្្នឹងហើយឡើយហើយវារ៉ាន់មកអត់ចូលទៅពេលបងហ្វែនេះ where employee ID not in មានតែម៉េចមិននៅក្នុងលេខ0មិន101មិន102អញ្ចឹងយ៉ាងម៉េចអញ្ចឹងវាមកណាខុសពីអីហ្នឹងមកហ៎អញ្ចឹងបងសាក់រ៉ាន់តិចមើលត្រឹមត្រូវអត់មក103 104ត្រឹមត្រូវកំត្រឹមត្រូវត្រឹមត្រូវបើត្រឹមត្រូវអញ្ចឹងលោកគ្រូបង្កើត function មួយនៅទៅនឹងហ្មង create គេយ៉ាង create function ឈ្មោះអីគេ get គេ get employee មានអីផ្សាយ get user អូខេមាន parameter អត់មានទេមិនមាន parameter ព្រោះវាធ្វើ auto មិនទេ return គេយ៉ាងចុះពេលអស់ហើយដឹង table as return បាទគ្នាបេះអញ្ចឹងឯងទៅបើកបានមួយទៀតហើយបើកមួយទៀតអញ្ចឹងគូបានកាត់បាន function មួយគឺ function មួយនេះគឺទាញយកតែមើលប្រើ get user ស្ដាប់អត់ត្រូវនិយាយមិនget none user បាទបើថាគាត់មិនទាន់ជា user account នេះបាទអូខេបើ get none user អូខេតោះអញ្ចឹងបងបានបង្កើតមួយទៀតអានឹងស្រួលទេសរសេរពីណាហ្មង create function get again get you user បាទ return table as return បាទអានេះទូចទេមិនអីទេស្លេគេយ៉ាងបងដឹងហើយថា list box បងឲ្យបានមិនតែ2ទេ ID ហើយនឹងអីឈ្មោះហ្នឹងបងបង្ហាញឈ្មោះ user ឬបង្ហាញឈ្មោះបុគ្គលិកឬក៏បង្ហាញឈ្មោះ user account បង្ហាញ user account
តែ ID អីណាគេបុគ្គលិកអញ្ចឹង EMP គេបាទដាក់ from មកហៅទៅមក TB U user អាហ្នឹងវាស្រួលវាលូតឲ្យថ្ងៃណាវាលូតឲ្យវាលូតឲ្យអញ្ចឹងបាទ EMP ID ហើយនឹង user គេ username បាទ from TB userបាទលោកបាន function មួយទៀតហើយគឺឈ្មោះថា get user អញ្ចឹងលោកគ្រូសុំសរសេរកោតទម្លាក់ទៅណីចុះនេះមិនសិនបាទទេបងបានអញ្ចឹងអាលីស្បោបហ្នឹងពេល form load មកក៏មានវាតែមានវាអញ្ចឹងចូល form load ទៅតែលោកគ្រូសុំមិនសរសេរវាក្នុង form load ទេលោកគ្រូកើតមេតោកមកទៅស្រួលមកវាញ៉ៃញ៉ៃក្នុង form load បាទគេលុបពេលក្រោយយើងត្រូវការហៅមកប្រាំសារទៀតអញ្ចឹងប្រែមកទេគេ void ដាក់ទៅ fill ឯគេ fill នេះទៅតែគិតដឹកមេមកបរិញ្ញាបត្រយកចង់ប្រាស្រ័យទៅព្រឹកចឹងអូខេបងនឹងហៅថាដើម្បីអាន function ចេញពីក្នុង Azure server បងសង្កត់តាមអានគេ data adapter បើបងប្រើ data adapter បងសមមានអីតែគេចឹង using system .data.azure client បងនឹងហៅថាបងស្មានទៅតម្លាក់តម្លៃចូលក្នុង data table ហើយយ៉ាងម៉េចទៀតusing system dot data data បាទបងចាំអាពីហ្នឹងហ៎អញ្ចឹងលោកគ្រូសុំប្រកាស DA នៅទីនេះតែម្ដងទៅបាទ SQL data adapter DA data table DT អូខេ DA បងស្មាត់អីចឹង new SQL data adapter ស្លេកគេតែកាយឯង from dbo dot គេមិនឈ្មោះអីគេ get you user តាមជាអីគេ myoffer.con អូខេតមកទៀត dt ស្មើនឹងអីគេ new data table da.fill dt យ៉ាបាទ da.fill dt អីគេតទៀត list របស់បងយ៉ាងម៉េចត្រូវ clear ចោលអត់សិនអញ្ចឹង list អីគេមែន list user.item and no .data source ស្មៃគេសិនស្មានណាសិនណាបាទ list user អីទៀត .item .អីគេ .clear ទៅបានយើងភ្ជាប់អីឲ្យវិញប្រភពទិន្នន័យឲ្យអើវិញអញ្ចឹង list user .data source ស្មៃគេវិញ d dt បងដឹងហើយថាវាមាន2បង្ហាញមួយទុកមួយមែនទេអញ្ចឹងនៅក្នុង function get user បងមិនយកមកហ្មង field 2 emp id ហើយនឹង username បង្ហាញមួយណាចាប់មួយណាបង្ហាញ username ចាប់ id អញ្ចឹង lst user .display member គឺអី user name សូមមើលពី username របស់បងបើបងមិនច្បាស់ទេសូមបង copy នៅក្នុង sql មិញមែនបន្តគឺអីគេ list user.value member គឺយកអីគេ emp id អញ្ចឹងពេលនេះបងបានបង្កើតបានមេតុបមួយឈ្មោះថា fill list អញ្ចឹងហៅទៅប្រាប់ថាតា form load ទេអូខេតោះទៅសិនទៅ form load តិចហៅមុនមួយ connection តើហៅមុនមួយ connection កើតអត់នោះបាទ fill list សូមតោះគេសាករបស់ណានេះលោកគ្រូទៅថាតើវាពិតជាមកដោយការរំពឹងទុករបស់យើងសិនអត់
admin บ่า message นี้ที่นี่ลูกชาวนะบ่าเยอะล้อบลูกชาวให้กับบ้านเนี่ยบ่าส้มตอกในมือกระดาษเขียนบ่าลูกมาไหมมาไม่ลูกล็อกโจ้เฉย admin จำบ่าลูกล็อกโจ้เฉย admin เวียดเต้าแต่บังฮางแตงจังอ้อทำเพื่ออะไรคนเขาชื่อแอดมินปอนยูหรือคนยี่ชอบแบบปอนหลอกโจชิคกัมลินดาเนาะปอนมันชื่อแอดมินพนังกัมลินดาหน้ากี่กัมลินดาก่อนนะเซเลอร์เนาะตาถูกไปหายต่างอ่ะเฟิร์มไม่เอาซิสเต็มปอนดังทางปอนสันมวยนาไปหายไอปอนสันมวยนาไปหายไอปลุ้นขนมฟันสันน้ำบังไหมนี่ปอนเราไม่บังไปเฉะเต้ท่านเชื่อในนั้นหลอกโจ้ก็ต้องอ้อนเลยเชื่อหรือกูชิบกแล้วทำนั้นก็หรือกูมันจะโจ้ลบบอกให้บ้านเลยอายจีเวียดอายจีเชื่อทำไมบ่าวจีแอดมินบังฮันแจงแจงอ้อแต่บ่าวมันจีแอดมินเด้บังฮันแต่ไอบังฮันแต่ไอบังฮันแต่นายจีระบอกขวดเชียงเอาไปไม่หรือจะทำฟังก์ชัน get user โอเคแล้วเขาต้องตัดแต่เขาประกาศมูลติดบางท่านนี่เปอร์เซ็นต์ชีแอดมินโจทย์ตัวหายไปอ่ะแม่เนี่ยเอาตัวชีแอดมินโจทย์ตัวหายหายตัวเผยหรือบางท่านเขาตัวใส่ถุงมือบ้านเนี่ยเผยแหลกคันนะโอเคบางคนจองกายนั้นเขาไก่บ่าก็บรรทัดประกาศนั้นต่อใส่จีสตอร์ประสบเยอะไปใส่ฟังสลิปบ้านไงบ่าเชียงยืนเซตไม่มีเด็ดมา create กี่เด็ด create function นี่กี่ get กี่ได้ user ช่วยทำมันแน่ตาเถอะเถอะบางท่านเข้าไป admin บางท่านจะมันบางท่านจะมวยหนึ่งเชื่อทำเป็น id ให้เป็นหนึ่งมีนอต id จีจีช้ามันตัวปรามตัวreturn again return table as return ใช้ทำไมใครเกี่ยงตัดได้หรอ imp id username from again tbu user where again where imp id smile ไอ้ smile ไอ้ถ้าบ่แกไอ้บ่เฉย primary key มั้ยเนี่ยเชิงสุดท้าย query มื้อนี้ไอ้บังหายมัน2ดิไอ้บังไฮมันตั้งไหนปีอ่ะมันไอ้เต้ไม่คาดคือมันหมวยให้ได้พวกไอ้ยี่ปลายมริกีบ่าเชียงบ่ายยืมมันยืมรันยืมมันดองมวยดองมวยยืมอันนั้นให้ได้บ้างยืมประกาศอันนั้นเต้ส้มปุ๊เจ้ส้มกลมตัวเด็กน้องเกาดยังเวงพ่อไม่มันปุ๊เจ้แหละคันเปน่าเอาฟิลลี่นั่นไงมีปุ๊เจ้อ่ะเชียงปาดมาเทินไปเนี่ยหลักกูมีแหละคันมวยบ่าโอ้ได้ string id string ไอ้จอมบ่าได้ไอ้นี่หลักกูตั้งไอ้ id ตอนตัวหน่อยบ่า x มาเซ่นไม่ทำไงหืมบ่า x มาเซ่นไม่ทำไงบ่าหายต้องอ้อมไหมเนี่ยเชียงปอนมือแล้วกูส่งกัดปะปะเนี่ยจริงมาสินแล้วกูประกาศงานมือว่า XUL สมาปันนังบานเนี่ย XUL สมาปันนังแล้วกูประกาศมือที่ string XUL1 get a given get a user แต่มีปาร์ตไมเทอร์ออดมีนคือไอเป็นนังไมโนไอ้ปอบอุ่นเหลือเธออ่ะบ่าแต่ปอบอุ่นนะใช่ป่ะถ้าไอ้ปอบอุ่นคือไอ้ชีสตริงบ่ชีสตริงจะเป็นไอ้ปอต่ออ่ะใครสิจะมีปอต่อสองข้างไหมเนี่ยจะบ่ไอ้ไว้เนี่ยปอต่อไปหย่อนบ่าสู้ถ้าเป็นนะทูเอ็กซ์ยูเอลเป็นนะทูเอ็กซ์ยูเอลวอน
P ណា ធ្វើ XL P ណា ធ្វើ XL1 អញ្ចឹង X ឯគេ X មែនទេស្មើឯគេស្មើសូវឬក៏អីឬក៏អីចុះបើគាត់មិន ID ក៏ស្មើសូវគាត់ជា admin ដែរគេយើងមាន admin មួយ ID ស្មើសូវទេអត់ហើយ admin មួយទៀតមែន ID ស្មើសូវទេឬក៏អីចឹងអាឡេលោកគ្រូសួរបងអូនម៉ាត់ពេលបងអូនឡកចូលមកចាប់យក ID នៅចាប់យក ID ហ៎បើសិនជាចាប់យក ID អញ្ចឹងកន្លែងនេះមិនប្រើទេបាទយើងព្រឹកគិតថាពេលយើងឡកចូលមកវាមាន ID មកហើយហ្នឹងអញ្ចឹងកន្លែងនេះលោកគ្រូបាយប្រើប៉ារ៉ាម៉ៃធើនំហត់ទេបាទយើងព្រឹកគិតអញ្ចឹង my offer ដល់ឯគេ EMP I ID បើ ID ក៏ស្មើសូន្យមានថាម៉េចក៏ជា admin ទេឬក៏អីមួយទៀត my offer dot EMP គេ EMP post ស្មើគេស្មើ add admin យើងសេះសតទៅទាំងអស់មែនទេបើគាត់មាន ID ស្មើប៉ុណ្ណឹងអញ្ចឹងខៃរ៉ានេះគេ SQL ខ្លៃនេះដាក់អីវិញ my offer .emp id លោកសុំកែចោលសិនដល់សារ emp id នេះគឺកាច់អីនេះជា in ណាជា in បាទលោកសុំលុបតចោលវិញសិនបាទចុះបើវាមិនពិតលោកគ្រូដាក់គ្នាហើយបើលោកដាក់គ្នាវិញតែពិតលោកគ្រូមិនគួរដាក់ទេព្រោះវាមិនសិតមិនតែមួយតែបើលោកគ្រូមិនដាក់លោកគ្រូខ្លាចបងអូនទាំងអស់គ្នាហ្នឹងបើប្អូនច្រឡំមិនដាក់អីទេតែប្អូនយកការប្អូនបើកនឹងទៅនេះតែប្អូនបិទខាងក្រោមទាំងអស់អានោះមិនជារឿងអញ្ចឹងពេលហ្នឹង DA ស្មើគេ new SQL data tutor គេវិញ SQL word ស្មើគេវិញ .com អញ្ចឹងពេលនេះបើបិទនេះធ្វើអត់បើខុសពីសូនឬក៏ខុសពី admin បានថាមិនមែនជា admin ទេតើអត់ជាអ្នកគេជាបុគ្គលធម្មតាអញ្ចឹងប្អូនមើលមកផ្លែដដែលហ៎តែដែរគាត់លោកគ្រូតាំងអានេះបន្តិចសួរថាលោកគ្រូបាច់តាំងទៅអីបើលោកគ្រូតាំងចឹងហ្នឹងបងថាយកមកសេះក្នុងហ្នឹងហ៎បាទសូមបងអូនមើលបន្តិចបាទតើវាខុសអីទៅអីលោកគ្រូមើលសិនឥឡូវលោកគ្រូឡុកចូល admin ត្រូវអត់ត្រូវណាគឺបង្ហាញទាំងអស់ជា admin លោកគ្រូឡុកចូលកឹមលីនលីនដាអត់ចាំពីដើមសិនព្រោះចាំពីដើមក៏យីដែរណាអេដមីនដែរបើគាត់ជាអេដមីនក៏ត្រូវបង្ហាញទាំងអស់ដូចគ្នាបាទគ្រូតេសម្ដងមួយជាមួយបងអូនសិនបាទមិនសិនគ្រូហាយចប់ហ្នឹងកាំងហ្មងនេះគាត់ជាអីបងមើលអេដមីនណាអញ្ចឹងអូខេអេដមីនលក្ខខណ្ឌខាងលើប៉ិតអត់ប៉ិតបង្ហាញអត់បង្ហាញឥឡូវគ្រូឡុកចូលគេកឹមលីនដាវាអត់ប្របាកទេលោកគ្រូបងប្អូនខ្ញុំគ្រាន់តែវាស្មុកស្មាញតែត្រូវ algorithm អញ្ចឹងកឹមលីនលីនដាបាទបងអូនមើល ID គាត់ប៉ុន្មាន102ឈ្មោះគាត់អត់ Apple ហ្នឹងគាត់សែនអញ្ចឹងច្បាស់ថាគាត់បង្ហាញប្រមាណបង្ហាញតែមួយទេចាំមើលបង្ហាញប្រមាណត្រូវអត់ត្រូវក៏មិនត្រូវបាទសូមតអស់គ្នាមកសិនតោះយើងតេសម្ដងមកក្លែកចឹងបានយល់ណាអញ្ចឹងកន្លែងណាដែលបងអូនគិតថាវាសាំញ៉ាំបងអូនប្រកាសជាអញ្ញាតមួយទៅហើយបងអូនយកមកប្រើទៅហើយប្រយ័ត្ននេះតោះគ្នាអានេះ get user អានេះ get a user មាន parameter អញ្ចឹងយើងមិនបាច់ខ្វល់ជាអីទេដោយសារវាជា parameter អញ្ចឹងបញ្ជូនទៅបើអានេះជា string អានេះយកជា length ទៅក៏ជា string ដូចគ្នាថ្ងៃនេះប្រហែលជាយើងរ៉ាន់ច្រើនបន្តិចរ៉ាន់ទៅរ៉ាន់មកដើម្បីតេសវាសូមបងអូនមើលក្រាខេលោកគ្រូបន្តិចដើម្បីបងអូនយល់អូខេលោកគ្រូបញ្ចូល admin លេខ1មកហ៎បើគាត់ជា admin តើប៊ូតុងមួយនេះបើកហ៎បើកតម្លៃក្នុងនេះមានអត់បើគាត់ចុច new ពឹបត្រូវមានតម្លៃអត់មានចូលបើគាត់ log ចូលជាកឹមលីនដានេះតើប៊ូតុងមួយនេះគួរតបើកទេមិនគួរបើកទេហើយបើមិនគួរបើក
ព្រោះគាត់គ្មានសិទ្ធិបង្កើត user ទេគាត់មានសិទ្ធិធ្វើ reset password របស់គាត់ឲ្យមកដូចឲ្យគាត់ចង់ចង់បានកូនតន់អត់សាប់តន់ទេអញ្ចឹងសួរថាដើម្បីបិទប៊ូតុងហ្នឹងមានតែពិបាកលក្ខខណ្ឌពីរនេះមួយណាបិទអាលើឬអាក្រោមអាក្រោមអញ្ចឹងស្អីគេ bit and new got enable ស្មាក់អីបាល់ទេបិទណាបិទហើយទៅប៉ុណ្ណឹងតាបើមិនចេះបិទក៏ហិចទៅទួមកពីនេះបំណាយលោកគ្រូហ្នឹងគឺលោកគ្រូបង្រួមអំពីនេះឲ្យមកចុះគ្នាតែតែមួយអូខេព្រោះថា create function get a ចុះបានហើយ get u អូខេមកពី u user សួរថានៅទីនេះប្អូនឆៃអីគេនេះឆៃ ID ហើយនឹងឆៃគេ position មែនទេប្អូនឆៃលើអីគេប្អូនឆៃលើ client បើប្អូនសេបបែបនេះអញ្ចឹងប្អូនទៅឆៃលើគេវិញលើ server អញ្ចឹងគួរឲ្យ ID បាទ in i ឲ្យជា integer p គឺ environment គឺ position season p នេះគឺមិន password គឺ post season ដាក់ po ទៅបាទមកបងអស់បាទ n va cha mark បងមើលបន្តិចហើយបងមិនបាច់ធ្វើតាមទេចាប់បងយកវីដេអូនេះចុះបាទគាត់រួចបងមានជំរឹះ2បងចង់ធ្វើនៅខាង client ក៏បានធ្វើនៅខាង server ក៏បាន return បាទលោកគ្រូបង្កើត parameter x អញ្ញត្តិមួយនៅក្នុង SQL ឈ្មោះថា TBL តាមទីពេញគឺ table ដែល table នេះមានតែ2 field ទេបាទទីជា table មានតែ2 field គឺថា emp id ហើយនឹង user name table គឺបង្កើតថ្មីឈ្មោះគេឈ្មោះថា TBL បាទមានតែ2 field គាត់គឺ ID ហើយនឹង username បាទ ID បងមកជាអីជា in ពណ៌លើជាអីជា in ដល់ពេល username បងមកជាអី n va cha មកហ៎អញ្ចឹងស្មើនឹងពេលដែលវាបង្កើត function នឹងភ្លាមវាបង្កើតអាញ៉ាត់មួយឈ្មោះគេ TBL ដែលជាអីជា table អញ្ចឹងអានេះអត់ຕົកអចិន្ត្រៃយ៍ទេຕົកបណ្ដោះអសារគាត់នឹងថាអាញ៉ាត់យ៉ាងម៉េចពីថាអាញ៉ាត់អាញ៉ាត់ណាដែលអាចຕົកបណ្ដោះជាអចិន្ត្រៃយ៍កើតគ្មានទេអាញ៉ាត់មានតែຕົកបណ្ដោះអាអសារបាទ n va cha mark យកព្រឹងវងកញ្ចក់អូខេ2ត្រឹមត្រូវលោកគ្រូដាក់ថា as begin and អូខេសេះថាម៉េចដើម្បីតេស្តលក្ខខណ្ឌនោះមិញបងអូនតេស្ត i ហើយនឹងប៉ុស្តិ៍នៅនោះមែនទេឥឡូវបងអូននិយាយមកវិញ if we get if i ស្មើគេស្មើ0ឬក៏នៅក្នុងនេះគឺឈ្មោះអយើងឬក៏ po ស្មើគេស្មើនឹង adminបើវាប៉ិតវាធ្វើអីវាបង្ហាញទាំងអស់ហ៎បើវាប៉ិតវាបង្ហាញទាំងអស់អញ្ចឹង insert គេ TBL បាទនោះបង insert ទៅ TBL បង feel ណាខ្លះបើទៅចូល emp id user name បាទទាញទៅណីពីណា emp id user nameFrom again TB user អញ្ចឹងពេលនឹងទាញចូលហ្នឹងឯងបើលក្ខណៈពិតទាញចូលអត់ទាញចូលយ៉ាងម៉េចជាបាទ user ចូល L វា insert again TBL EMP ID username ដូចគ្នា slay គេវិញ EMP ID usernameFrom TB user where គេ EMP ID ស្មើគេកូនមើលបន្តិចខ្វះបងចុះត្រឹមត្រូវពីមុនលក្ខខណ្ឌនេះបងសរសេរនៅណានេះសរសេរនៅណាត្រង់នេះលក្ខខណ្ឌហ្នឹងនេះមិនអែរបស់វាដល់ពេលឥឡូវបងមកសរសេរនៅណាវិញសរសេរទីនេះបងមើលលោកគ្រូជួយបងមើលបន្តិចបាទcreate function
function must return statement. The last function create statement. ត្រឹមត្រូវតើ begin and ត្រឹមត្រូវបើលោកតើ The last statement include with sing a function must return statement. យើងសូមអាប់ផ្លេត create function return table as return ចុះឈប់ឈប់ទូមានណានេះទៅget user click អីគេបងតាមិនសូវសរសេរគឺភ្លេចហើយនោះបាត់ return របស់វានោះទៅ return នៅលើវិញអា return បងដឹងថា return នេះគឺមិនមែនបោះ if ហើយក៏មិនមែនបោះ else គឺបោះទាំង2អូខេបងមើលអូបានបង្កើត function ហ្នឹងថា get you អូខេឥឡូវលោកហៅ get you យកប្រើនេះបាទលោកមិនសេះនេះទេនេះមកត្រឹមហ្នឹងលោកលេងសេះនេះបាទមកត្រឹមហ្នឹងលោកលេងសេះបងសេះអីវិញ DA ស្មៃគេ new actual data adapter ស្លៃគេផ្កាយ from អី DBO get you មានប៉ារ៉ាមីធ័រប៉ុន2 i យកពីណា i យកពីអីគេ my offer.emp id តជាមួយអីវាថាមានខមម៉ាមើលអត់បើមានថាគេមានខមម៉ាទៅតឲ្យគេវាអញ្ចឹងខមម៉ាសិនហើយបានបូកតជាមួយគេ my offer. អីគេ emp post បាទតមកអីវិញមកចោលវាមិនទាន់តវាផងហ្នឹងបាទ my offer.com នេះបងប្អូនចង់សរសេរបែបហ្នឹងនៅនេះមកឃើញខ្លីឯងមែនទេតែនៅនេះជុំវាថាបញ្ជាក់គ្នាអញ្ចឹងអានេះមានក្នុងវីដេអូស្រាប់បងប្អូនចាំមើលថ្ងៃក្រោយបងតកាមួយណាក៏ប្រាប់មួយហ្នឹងទៅបាទលោករ៉ាន់បងប្អូនមើលតើដូចគ្នាអត់admin error បាត់អញ្ចឹងឲ្យទៅយូ error invalid column admin អាចជាអសតែមិនស្អាតទៀតបាទស្អាត admin វាអាចជាអសបញ្ជូនទៅជាអសបាទសុំសារទៀតអឺមិញតេះស្អីគេអានេះបើជា admin បើសិនជា ID ឬក៏អីយ៉ាឬក៏អីគេកេង password មកទៀតអីកេង password មកទៀតអីអូអីគេ EMP post ស្មៃគេដែរ PO តើចាំនេះទៅអីវិញអូចាប៉ោជំទាស់នេះទៅជាអីវិញអើហៅធើបាទសុំសារទៀតបាទយើងពីតែខាន់ position មកវាអូខេត្រូវហ៎ត្រូវលោកគ្រូតែបងប្អូនមើលភាសាទៀតបាទតែជាអឺច័ន្ទធីតាតែដើម្បីឲ្យបងប្អូនឃើញថាតើវាត្រឹមត្រូវដូចគ្នាឬអត់ដូចគ្នាដូចបាទរੂតេសមួយទៀតអឺ
bà trăm tên này mình chiếm bao khơi nhà thạp pi đôi khi còn tại muối dương đo sai này lớn lại ăn muối dương đo sai lớn sơ sơ vợ chiếm cùng rưu tiệm pi nít ngay na bao trong ra mùi na có ra tới là vụ túc tiệm pi không nè ok bà ok à lấy là vụ xong bài mà ra đôi năng tỏ khỉ này vậy đảm bây giờ rùa dây khỉ này bà bất đá nó được thế ta ok bụt tông như bố mà bật này lại bật bài nữa bật bạc hai hai bờ bật bạc hai bà ông click new cấp bờ ông log cho admin ông click new cấp ta không không bố phóng tả hàng ngày bằng à không bố bố bằng hàng ngày bằng hai chú mục bục lập tiền lái đai mình toàn miến à khảo mày nè ok tỏ chân tư bụt tông như tôi ngọt này và lúc xong mình dễ à rương bắt đầu tới cancer ép đâu ai con lũ lên vậy bà cô vía ta đai ta đai bờ ông click new ta bị bao smart ấy thì nghe xin it be the new dot tech smart ấy smart new bờ ông click new cấp b smart ấy b smart true của quá trình bộ lập thay mày bờ b smart true ông thử tập lại tập lại cho không ai bà tập lại cho không bao bao mày nè tại muốn tập lại cho chẳng mày thử ba lần nữa chương mai kì dot on out true ở bàn sân ở bàn này bàn á bột tông nhu dương đâu tới đây dot text mark can cancel rút xong đặt luôn này tạm cào cancel hai ta không ở ta xây thật mình tầng này không bố bọc không bố bọc mình tầng này nữa nữa ông bánh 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 nè mấy đứa con mèn phân sân mùi thằng get non user nít miên ban hào bà nữa nở chương là cú tôi sẽ mê tốt mùi tiết đây phải vậy đi kìa vòi phía lấy kìa phía khóm combo cho ok đâu nâng ly hết đâu đi ăn nè là cú xong chơi thầm năng mà ba nát bà phụ là cú chứ tôi sẽ tà đá tà đá DS mà ấy that actual cái adapter lấy cái gì cái from DBO get cái get non user mình phải mày thôi ấy ở miền đi ok my offer dot con mau nè phải nó mau mày nè ta đi xây gì CBO employee CBO employee bằng hai cái gì bằng hai chua mày nè mình chắc EMP cái gì EMP ném chắc vậy gì EMP I ID mình chắc bao mở plan bà nơi không bột tông nhu hai cái gì phía là gì phía combo chẳng bao mơ mà phát tiết tấn bà cú rãi nào bao mơ phát tấn ở cái là tập phò sân bà mẹ bao mình chết hàn ấy không hàn ấy có bên bao mình chết hàn bà có bao mình tỏ ăn thư vì bạn nằm nhưng kết ở group chung chui về hỏi cú lọc cho admin bà một khó khó là cú mùn nhú ba cái à lấy là cú thích nhiều xua cái bê thích nhú ở cái cú mình tầm lại ọt mình cú mày nè cú cái giá gì ok ở đây nó tăng cho thằng tiêu xuống đi mau pin rồi trời ơi trời chém cái này những xe mặt nó clear cái cháu CBO EMP đo đây ghế đo text smart ghế smart nào làm bên mọi cái bóng bằng hàng tập bà cái mê tông mà chúng ta private voice field combo con mờ bà bảo chị ít thì thừa ở nâng cho bà mình bà bảo mình nhiều thì thay cho lấy cancel cancel thừa ấy bà cancel thừa thừa ấy clear lại mày nè
คลียร์บริบิญจาวพอองค์ตอบเสจแอดนะบ่าลูกตุกจาวดักสมีกับลำมูจาวนี่น้ำมันเสให้ตัวถ้าสู้ท่ากรุ๊ปฟอร์มในพอองค์เฟอร์กับลองมาสัตว์มินยูแคนเซลต่างหากมีนต่อมีนไกลนะแต่มินยูมีนแคนเซลเลยมีนต่างหากให้กับพอองค์เชื่อเตะต่างหากนี่เอาบ่าโจ้ประตมยูอ่านน้ำมือกับบ้านได้ไหมเนี่ยบ่านี่ก็ปีมาให้จำโยไปมากายมาหน้าได้ยืมมันตระก้ากายเช่าเลยบ่าอันนี้มินดังบุตรงยูอีเมจบ่าให้ได้ไปมาต้องออกมาได้บ่าคลีดแต่ตาออนออกไปหนึ่งถัดพี่ตาปั้นนั่งตาได้ยังไงบ่าส่งก็ปีปีตงยูมาหน้ามือกับบ้านนะให้ต้องเอาเคสสารบองรันที่ตั้งเต๋อถ้าตาวีโดยการจังมันเอาปนส่วนอ่อนพาประกาศแอร์มวยให้กูปีเมาเออจะเอาแค่มือล่ะวีเคลียร์ทางไอเดียพิชเชอร์บอกยังพิชเชอร์บอกยังเอาอีกได้เอาแท็กไว้มวยเตอร์บ่ายังติดกัดวีบ่าเอาแท็กไว้มวยเตอร์เล่นเคลียร์ผ้ามือก็ปีเจนมีขนมตองยูให้เยอะหลายหลายคันเอลต้องออกมาแต่ปั้นดังตีต้องออกแทนดองบ่าหายได้เลยมันยืดเชิญเลยมันต้องแคนเซลพวกแคนเซลมันคือไอ้แกจะไปบัดเจ้าป้าอ้นมันจะใส่ก็ให้เดินป้าอ้นโจดอกเวียบังกาดให้หนึ่งลุกอ่ะเข่าฮะโจดอกเวียบังกาดให้หนึ่งลุกอ่ะเข่าสู้ถ่าจังอ๊อกนี้สมมือกระดาษขีดติ๊กบ่าสมมือกระดาษขีดเราไปหนึ่งติ๊กบาลูลอกโจจีแอดมินไม่เซ็นลูกจ้างนะครับเนี่ยอู้ท้อเบอร์กูคิดยิวอู้ท้อนะยังแคนเซลเพื่อกาบอร์ยังแคนเซลกลับตัวนาวิงยิวไปหย่อนยิวไปลูกูสมล็อกมาซาติ่งบ่าบ่าก้มลินดาต้องอยู่เป็นดาเอ๊ะอดดาเอ๊ะช่วงบ่าละกูคลิกเลยเนี่ยให้ดูล็อกไปได้ดังเอ๊ะมันล็อกได้มันล็อกที่มีมันบ่าละกูคลิกเลยเนี่ยตาเดินไปเถิดเฟื่อยเวียเต้าบ่ช่วงก้มลินดามาอะไรนี่เอ๊ะวิเต้าลุกได้กี่มานี่ช่วงประกอบรอดช่วงประตองเนี่ยเถิดโดนเถิดđ ầ u t ô i khen xe mấy đứa comment khó sơ màu nè màu này hết chưa bực quát mình vô có thể khen xe clear chưa bực tông khen xe vào ồn đầu tôi nhú còn phịch ban thế hả à lâu xưa thao bơi là cứu mình dây thao hồn đang mở à lâu khi nè ủi thơ nè ăn tình đấy màu cho phải ăn tình đấy màu màu tả lên tình đấy rồi khi mà bãi đi anh đi mình bãi được khen xeบ่พอที่คันเซ็ตครับมันสู้พอที่มันดูจวนคันเซ็ตพอที่เยอะๆนี่มันจะโดนตัวยูแล้วไปโดนตัวยูมีบ้าเบอร์ลูกกูว่าอันยี่ยันดอกนี่นะชงอ้อยยังต่อเตอร์ลิสบอกมาสั้นมาเตอร์ลิสบอกแอนนี่จะได้ยินมาสั้นโอเคต่อลิสบอกอีวันนี้กี่อีวันนี้กี่คลิกยี่บ้าดับใบใช้มาตาตาตันได้มีมีทำไมIPK if list user dot okay dot item dot a dot count thông như man
thầm dùng sâu bà bất mà thầm miên hát bà miên chẳng chắc vì thầm bóng mua với châu là đâu hết thầm bầu bọc anh chắc về phong khí chấp dạy kìa ấy cho tầm lại hát anh chắc xì bảo ấy kìa EMP đó sẽ thích ai thấm sẽ thích value giống tôi sẽ thích value xem ai cái chị đi chơi mày nè anh chắc in pie kìa liên hợp ôn nè liên user đó kìa selected again selected value to a to string អញ្ចឹងមកប៉ុណ្ណឹងចាប់បាន ID មកនៅបោះចូលក្នុងនោះបង្ហាញឈ្មោះមកនៅបង្ហាញឈ្មោះទៅបោះឲ្យទៀត TT គេ user dot tag ស្មើអី list គេ list user dot គេ dot tag ប៊ូតុងឲ្យគេ bit new dot tag ស្មើអីគេcancel ខាត់វាមានតោទៅយូណាទៅដូចតែ can cancel បាទដោយសារលោកគ្រូមានរូបស្អាតលោកគ្រូឆ្ងាយមកប្រើបាទអញ្ចឹងបងអូនមើលប្រសិនទៅថាតើវាដូចការគិតរបស់យើងអត់ពេលលោកនិយាយថាវាអត់ប្រហាក់ទេគាត់អញ្ចឹងប៉ុន្តែវាតើការបងអូនគិត algorithm របស់វាស្មុគស្មាញបន្តិចអូខេលោកគ្រូអត់ឡោកចូល admin ព្រោះ admin នៅតែបើកមែនទេបាទលោកចូលឡោកចូលគឹម Lindaមើលទាំងអស់គ្នាជាកំណត់មានបើកអត់នេះអត់តែមានតែនៃបងគេ cancel គាត់ cancel តបើកដែរណាបាទអញ្ចឹងបើកសិនអត់ beat a new dot in the boss ស្មើអីស្មើ true combo បោកអីមានតែនៃអត់បើបងអូន log ចូលជា user សម្ដាកំបោកបានមានតែនៃឯងអត់មានប៉ុណ្ណឹងបាត់មានធ្វើមិនទៅមានតែនៅកើតអញ្ចឹងខលគេមកនិយាយមានតែ feel គេ feel combo បានទេប្រហែលតែ feel combo បងអូនមកប្រហែលនេះក្នុង combo បងអូនមកតែអានេះអត់មាន account ណាតើនឹងត្រូវមកតែអ្នកមាន account ហ្នឹងហើយបងអូនទៅបង្ហាញមិនបង្ហាញត្រូវត្រូវអត់អត់អញ្ចឹងធ្វើឲ្យទីយកវាមកណែឆ្លើយមកអញ្ចឹងពេលដែលបងគ្លិកលើ user account ត្រូវចាប់យកឈ្មោះមកអត់ចាប់យកពីណា table ហ្នឹងទេ table user តើនឹងត្រូវត្រូវចាប់យកខាង table user យកតាណាគេយកតា ID របស់គាត់ទៅអញ្ចឹងធ្វើមិនបានបាទធ្វើមិនលោកគ្រូខ្ជិលសរសេរអីញ៉ៃញ៉ៃលោកគ្រូសរសេរនៅនឹងហ្មងDA ស្មើនឹង new XR data adapter ស្លេគេស្លេ EMP ID EMP name from គេ TBU user វាគេ EMP ID ស្មើគេគេបងគ្លិកចាប់យក ID អត់មែនចាប់យក ID មែនទេ ID បងចាប់មកក្នុងអីឥឡូវបើថាបងខ្ជិលអញ្ចឹងទៅ in bible អត់in id បានទេបាន in id ហើយ id ស្មើនឹងហើយមក id នៅមក id អា id មានតម្លៃពេលហ្នឹងមែនទេបើ id មានតម្លៃអញ្ចឹងលក្ខខណ្ឌយ៉ាងម៉េចវាឯគេ id តជាមួយទៀតអត់មានតទេមួយគេម៉ៃគេមក upper.con បានតែប៉ុណ្្នឹង da បងយ៉ាងម៉េច dt ស្មើគេ new data table dt. ដល់សំដៅ da.d ដល់ field dt field កំបោបងហ៎អញ្ចឹង cbo បងនេះគេដល់ data source ស្មើអីសិនស្មើណាសិន cbo. item. clear បាទបើខ្ជិលទេ copy path នេះនេះថត copy path បានទេបាទគឺអីមិនដល់ copy ថាបានបាទ copy បានទេបានទេអូ copy combo បងទៅណា combo នេះនេះថតពួកវាទៅបង្ហាញដូចគ្នាយក2បានហើយបាទយក2នឹងបានហើយឲ្យយកទាំងអស់ហេ ID name បានអត់
បាទអត់ຕ້ອງជាប់សុំទោស CBO EMP.DataSource.SmartDT អញ្ចឹងនៅក្នុងកម្ពុជាមានតម្លៃនៅមានអញ្ចឹងលោកគ្រូមិនបែកឃ្លីទេបើឃ្លីលោកគ្រូធ្វើការចាប់ភាសាភាសាទៀតចុះបើលោកគ្រូកុំឲ្យឃ្លីវាជាប់ស្រាប់ហ៎អញ្ចឹងបងអូនមើលបន្តិចមើលបាទយើងឃ្លីរាល់ដងបំងចង់ឲ្យបង្ហាញឥឡូវបើយើងក្រែមកចង់ឲ្យអីហ៎ចង់ឲ្យបង្ហាញអញ្ចឹងកឹមលីនដានេះឈ្មោះគាត់នេះឈ្មោះគាត់តែពីនេះបើកនៅនៅតែនេះបើកនៅនៅដែរបើក cancel មួយណាចុច cancel គឹបយកយ៉ែ new verb ចុះមិនដាក់ tag ទៅអានេះបាទដាក់បាត់ទៀតមិនដែរចុះហៅដងដាក់ tag ទៅមិនចុះដាក់ tag ទៅបាត់ទៀតណាចូលបែបនេះហើយបាត់ទៅណាបាទអូខេមកម្ដងទៀតបាទលោកគ្រូបើហើយនេះបន្តិចបងប្អូនសិនបើមើលបើមិនបានបើក control នៅនៅអញ្ចឹងបែបខ្លះ my offer ដល់អីគេ dot on out ឌី true បើមើលមកតង់ទៀតបាទវាអត់មានពិបាកទេតែបានបានលោកគ្រូសុំទៅសិនបាទបងប្អូនឡើយអស់នេះបងប្អូនយល់ហើយបងអាចជួយណែនបានសូមបងប្អូនមើលភាសាទៀតឲ្យវាអស់អាឡ្ហ្គោរីធឹមមានបន្តិចសិនយ៉ាបាទណាពីទៅកសិលមកនេះថាអត់បាទអានេះបងប្អូនរើសក៏រើសមិនបានដែរវាគ្មានន័យទេថាអត់មានតែមួយរើសរើសទៅថាអត់បាទរើសរើសទៅលោកអត់ខ្វល់ cancel គឹបនេះពេលបងអូន cancel វាត្រូវបន្លត់មួយ new ហើយហើយបើកអត់ធ្វើមិនដឹងថាអានឹងពេលណាវាបើកពេលណាវាមិនបើកឆ្លើយមកបាទអឺលោកគ្រូសុំទៅ my offer បន្តិចបងប្អូនគ្នា clear អា image វិញចោលសិនមួយសិននៅទីនេះយើងថាឲ្យតែជា picture box គឺ clear មែនទេនេះបងមើលនេះមេតូតគេឃ្លីកតាបងអូនឲ្យតែពីឈើបោកឃ្លីអញ្ចឹងបើជិះឈើបោកហើយមានថេកឃ្លីអត់ណាអញ្ចឹងអ៊ីមគេ ACT បាទអឺពីឈើបោក ACT.take.take ស្មើគេស្មើណាបើស្មើណាឃ្លីស្មានាឃ្លីអត់ស្មានាឃ្លីជិះបើអត់ស្មានាលទុកដដែលទេបាទសុំមកកែនឹងតិចមកព្រោះយើងអត់បានតេសលក្ខណ្ឌវានៅលើណាលផងអញ្ចឹងវាឃ្លីរហូតណាហ្នឹងកណាត់នៅក្នុង my offer ឲ្យមានតោកឈ្មោះថា public void clear data សុំថែមលក្ខណ្ឌមួយគឺ ct.take ស្មានាលដើម្បីការពារកុំឲ្យ email ហ្នឹងវា clear តែប៉ុណ្្នឹងទេចាំមិនធ្វើពេលខ្លះបើយើងមិនរាន់ក៏យើងដឹងថាតើបើយើងខ្វះចន្លោះត្រង់ណាដែរអញ្ចឹងបានក្នុងការ develop system មួយវាមាន programmer designer អ្នកវិភាគអ្នក test system ហើយនិងអ្នកថែទាំ system អញ្ចឹងគេមិនឲ្យអ្នកប្រើប្រាស់អ្នកបកកា programmer មក test ទេអ្នក test គឺអ្នកដែលចេះប្រើប្រាស់ system យកមក test អូខេថែលក្ខណ្ឌតែមួយទេថា ct.text manner text អក្សរធំអូខេសូមបងប្អូនមកវិញបាទអញ្ចឹងដាក់ខណ្ឌប៉ុណ្ណឹងកណ្ដាលមែនទេបាទសូមបងប្អូនបកកើតមកចូលដល់រឿង cancel តើ cancel បងប្អូនពេលណាដែល cancel ទៅត្រឡប់ទៅ new បើកពេលណាដែល cancel ទៅត្រឡប់ទៅ new មិនបើកឆ្លើយមកបតុង new ទាំងអស់គ្នាបតុង new ទាំងអស់គ្នាបតុង new បងប្អូននេះគឺបើក cancel នេះពេលបងប្អូន cancel គេបតុង new បងប្អូននេះមិននេះដូរទៅ new មែនអត់តើយ៉ាងម៉េចកន្លែងហ្នឹង
ຕ້ອງຢູ່ບໍ່ຫຍັງໃດອີ່ໄປກີ້ດັງອີ່ມື້ມາອີ່ໄປກີ້ my offer ໃຫ້ກີ້ .emp id ສະໝານສະໝານ0ຫຼືກໍອີ່ຫຼືກໍ my offer .emp ກີ້ emp post ສະໝານໃຫ້ກີ້smart admin បើវា smart admin អញ្ចឹងបតុង new បងហ្នឹងម៉េចបើគេអញ្ចឹង btn new dot enable smart អី true ចុះបើវាមិនបើផ្ទុយពីហ្នឹង btn new dot enable smart អីវិញ false គេដឹងហើយថាបតុង new បងមែនគ្រប់ពេលត្រូវដោតទៅ new ឲ្យបើកណាត្រឹមត្រូវអត់អញ្ចឹងទៅបងមើលផ្លែតបាទលក្ខខណ្ឌមួយម៉ាត់ប៉ុណ្ណឹងអត់បញ្ហាទេបងនេះបាទលក្ខខណ្ឌបងជួយពីលើហើយមិនសាអញ្ចឹងគូរ៉ានបងមើលបន្តិចហ្វមទូចមួយណាបាទ2ម៉ោងហើយបងចប់ទេអូខេអេដមីនលេខ1សុំបងមើលផ្លែតថាតើវាដូចការរំពឹងទុករបស់យើងអត់អូខេលោក cancel ណានៅបើកហ៎នៅបើកបានថាយើងអាចទិញយូរបានត្រឹមត្រូវអូខេគូឡកចូលមួយសាទៀតបើកំឡុកចុះកំឡុកឡើងអត់យូរទេតែឡុកចុះឡុកឡើងនេះមិនយូរទេបាទបើយើងមិនឡុកអត់ដឹងថាតើវាមានរីកកាត់ឡើងទេឡុកចូលណាបាទអូខេคลิกដោហ៎បើកហ៎คลิก cancel កឹបវាដោវាតែយូរមែនក៏ប៉ុន្តែយូរមែនបើកអត់អញ្ចឹងអ្នកឯងចង់បង្កើតថ្មីអត់បានទេអ្នកឯងចង់បង្កើតគឺបានតាមខោអ្នកឯងហ្នឹងជាងអស់នឹងហើយដែលបងប្អូនត្រូវតែគិតវាមែនតែនបាទកំហុសអាចកើតឡើងគ្រប់ពេលបាទអូខេនេះតទៅទៀតបាទម៉ោងក៏កាន់តែខោចហើយហ្វមមួយនេះអាចនឹងមិនចប់សូមបងប្អូនមើលក្រាខៀនលោករ៉ានបងប្អូនមើលផ្សាយទៀតលោកឡុកចូលអេដមីនបងមើលតើលោកចង់បង្ហាញបបពីអីបើលោកគូคลิก new គឹបបំណងលោកគូចង់ធ្វើអីថ្មីមែនទេសួរថាបើលោកគូคลิก new ហើយតើលោកគូគួរតែអាចคลิกខាងនេះបានទេអត់បានទេហើយបើអត់បានព្រោះលោកគូកំពុងតែចង់បន្ថែមថ្មីអញ្ចឹងមិនអនុញ្ញាតឲ្យលោកគូคลิกខាងនេះបានទេបងអូនចាំទេពេលដែលបងคลิกប៊ូតុង new B បងស្មើអីគេ B ស្មើ true តោះទៅ list box event คลิกជាមួយគ្នាបន្តិចបាទបងចាំថា algorithm ទាំងអស់នេះគ្មានសភៅណាបរិញ្ញបងអូននេះក្រៅបងអូនធ្វើជាក់ស្ដែងបងអូនរ៉ាន់ជាក់ស្ដែងបាទអញ្ចឹងត្រង់នេះបងអូនធ្វើអីនេះបើមានคลิกមែនទេតែបើ b ទៅ n បើសិនជា b លកូស្មាត្រូតើបងអូនគួរឲ្យคลิกអត់មិនគួរឲ្យคลิกទេហេតុអីព្រោះបងអូនកំពុងចង់ធ្វើអីកំចូលថ្មីមែនទេអញ្ចឹងគួរឲ្យ return បងនោះថា return មានថាម៉េចបញ្ចប់អញ្ចឹងអ្នកឯងคลิกទីទៅគឺអត់បានប្រយោជន៍ផងមាន error កើតឡើងហ៎អ្នកឯងคลิกបានក៏ប៉ុន្តែមានអត្តពលអត់មិនតាន់បាទចុះពេលណាដែល B ស្មើ fall វិញអញ្ចឹងបើគាត់คลิก new ហើយគាត់គិតថាបានក៏ចង់បងគាត់ធ្វើថាម៉េចគាត់គិតគេសិន cancel អត់ពេលគាត់គិត cancel ចឹងពេលនឹង B ស្មើអីវិញ at fall អត់តាន់ហ៎បងយល់អត់សុខថាឯងបើឲ្យ B ស្មើ fall បើមិនឲ្យ B ស្មើ fall ចឹង B ស្មើគេរហូតត្រូវរហូតបើ B ស្មើត្រូវរហូតគាត់គិតកើតអត់អញ្ចឹងទៅកន្លែងណាដែលឲ្យ B ស្មើ fall មិញមិញបងប្អូនសេ L អត់មិញហ៎បាទអញ្ចឹងទៅអីគេវិញនេះបងប្អូនមិញបាទคลิกយ៉េសភ្លាមឲ្យ B ស្មើអីគេ B ស្មើ fall បានឬអត់បានសុខតែលោកគុំមានកម្លាំងក្រុមគេបងដាក់ក្រុមគេដាក់ទៅដាក់លើលើទៅគាត់ថាលោកឲ្យអូនភ្លាមឲ្យស្មើភ្លាម fall ភ្លាមអញ្ចឹងពេលហ្នឹង B បងយ៉ាងម៉េចคลิก new B true ឲ្យបងមកคลิกលីសបោះបានមែនទេតែបងអូន cancel ហើយបងคลิกវិញបានឬអត់បានបានវិញអត់បាទតោះបងអូនយល់បែបហ្នឹង
chứ hả phô môn môn nó phô mang cất viện năng ấy ở đây mẹ nế chân là phô môn xe ảo thì phô lũ xe là phô mùi này chân phô ông cất là ta phô mát tự nhiên năng mẹ nế chân ảo tầm mình nhu mình khăn xe mình list view mình data review ta ca phía chẳng ạ trời ta ca phía chân phô ông thật hai bó đôi luôn này phô đôi ở khăn nhiệt à hai bây nào hai bây ạ hai bây ná bà thêm bí smart phô mở bàn lạc màu bí smart phô bí mưu mà xa smart mưu mà xa phô mưu bèm đó mình làm mưu mà tiếp bằng bấy đoàn cụt bà ok ôn mơ mà toàn tiền xong tạo phải mưu lực hú lo cho cấm Linda bà lực hú lo cho cấm Linda bà lực hú khách lực cấm Linda ta bật tông để lực hú cua ta bà ở tế mình cua bài cái luôn anh miên thức lúc bạc hàng thôn anh đi có được bảo thế có lúc bán lúc tớ bảo ông có thành chẳng mình Facebook account nè mình like mình Viber nè bảo ông anh lúc hôm nay giao bàn nè ta nếu chưa được account này tôi cáp ra bà ra anh chẳng bờ cốt mình chia user admin cốt mình cua miên bảo tông lúc với mình đấy tôi bây gọi click có bảo tông lúc mình đá đây ok bảo ông mừng cảm ơn thì cứ lọc mà ra tiền mà phận cái con lọc đang có mát đó anh thua vợ vì bà anh chàng ba là cứ mình ra này con mơ con tài giấy vì ạ admin lịch mũi được này bà là cứ chỉ admin lọc chỗ dạng mày khi không định đạt ta bật tông của bà kìa bà hồi là cứ chỉ admin à không nên là cứ lại phở chứ là cứ lúc chọc nè khác kia mình đại là inactive inactive is mine mình nè bảo ông thử miên phiên một tiết khả năng nóng ạ stator yeah no thì đó là chàng ấy solver cái gì một solver hơi lên cả mà thù mình dễ gì mình chém nhà mày hãy trầm trời lúc bạn ở lời lúc bạn đó cho bờ còn click lưu admin nè của lúc bạn ở mình ai thế thật phụ admin mình đi khuyên nạ kì admin default bởi phụ lúc bạn đang ngay khó cho bác account đi bác tắm nè rồi tới hai programmer bác cái nó đây tới bây thật còn log cho admin man có bằng tay bởi con click admin nè admin mới nè ID mà bác nè xấu nè lúc bạn hả chẳng bị sưu lúc thế còn là sẽ bật nó tỏ tới ngọt nè bà sưu thà bởi con click nơi lơ list box ta bầm đo phát minh mãn minh pi ấy minh pi tim mới có trong thua ấy chẳng lục tim pi có trong thua ấy cài phải chém bờ cọt click lên list box liếm là gọi bis mà ấy nhỉ bis mà tru hot bờ là không mà lại bis mà tru ta cài cài đấy ở cả đấy chém thôi bis mà tru ấy tru phó lấy bà cái info mà thằng con chị bốc là cái gì cha bà còn clear list box liếm list mà tru ấy bờ list mà bis mà tru ta thử ai nè bao mưa lại nát bar control mình tên nào bà đấy nì lại bar control là vì thật bar cái awesome thật dương chưa kết tràn à lâu bất an ác là pro sân bà ấy is my offer đó là cái gì EMP ID smart ấy EMP ID smart ấy copy zone mới xin bởi copy zone bạn thay trên là nào kì ai chỉ user thôi mà đá tại ai chỉ admin đấy ai đấy thua admin khác có men user có smart zone nè bà có smart bởi có copy zone xin bà trong cái thay này hóa dân mạng của bạn làm từ nè thay này hóa dân mạng đò ghẹn xe ơi bà anh ấy lọc ít bao nhiêu mày cho viên mưu tình mày còn cùng mấy cái bấy bấy bên này thì mỗi cái admin thì pin cứ chán thì đá thì bay
กึมลินดาบ่าแอดมินจันทิดาให้นึงกึมลินดาแล้วคุณล็อกเข้าไปกี่เวลาคุณล็อกโจ้ตอนนั้นอ่ะตา my offer dot emp id smart man smart soul ครับ smart soul บ่ smart soul ปัญหาดิชอบบ่ลูกอดล็อกอันนั้นดินี่จันทิดาสมาร์ทมาไงดีทำวิจิตรไม่ใช่เข้าพี่มาไหนก็ไปเซาไหนกูฟ้อนมาไหนกูฟ้อนแต่เข้าไปเซาไหนเขาอะแต่โจ้เบาคนให้ลิ้นอ่อนเป็นคนไหนแอดมินไปให้จะอะไรไปให้จะออกบาร์ก้อนมาเคลียร์ที่กระป๋องอันนี้แอดมินมาในโฟลเลยบาร์ก้อนเคลียร์นั่นอะตาไอดีอะมุ้ยอีมพีไอดีอะมุ้ยอีไอดีเข้าไม่ออกเอาในแชร์ไม่ฟอร์มมันนั่งไปแต่เจ้าบอกนี่มันกูประกาศตะกี้นี่ EID สมาร์ทมันสมาร์ทโซนอะไรแบบเชื่อฟอร์มวิเอาเฉยเฉยอินนะกับไอ้ป้าทั้งหรือกูอ่ะนั่งยุ่งแบบบ้ายุ่งละโอเคไอ้อินนะก่อนหน้าไปยุ่งเอาไปอินไปจับตัวไม้คอนเวอร์ดมีแต่พออินพายให้มันดิตอนแรกไปคลาวิ่งส่วนยุ่งที่เอาสิ่งสมาร์ทโซนบ้าเช็คบอลกูฟิกับตา EID สมาร์ทมันID smart man lử smart soul đấy ID đấy không soul tại ID đấy có pin có click smart man smart soul bà smart soul ta vẫn không delete của bà còn bà vậy anh bà cái bên đấy hai đấy của quốc có không để trong này gì trong lớp đấy lớp hai đó lớp một cái chung password bỏ một đứa của quốc bắt đầu cái đó họ tiền chắc có không xem chương của con lo châu máu thật con không bị không bị nó mát mẹ đấy té của con tiền đi chương của tông xe của tông elite của tông du ba bọn họ đi à bây giờ thì nhà mình đánh hai thứ đá rồi giải bật ok chương màu bình chương mấy bộ đã thay if emp id không bị ấy và một không sâu ngủ dưới này và không bị sâu bà bị không bị sâu phải chạy rất to if cái mình eid mà mạnh bà eid mà sâu EID chứ mình chắp ăn rồi mình lúc không xong mơ mình thật ta mình ăn chắp EID mà thế ọt bàn chắp không nâng nè, nhưng tăng ID một tiếng nè khơi ngọt chứ mạch tăng ở đây thế mà hot đâu tại mình EID bán được không bạn bởi đâu EID ở nâng chở nè đâu ọt xong đâu bà chứ tôi ở dưỡng tử xế bàn dưỡng đang thay dưỡng bàn và khá hào xa bà EID xong đâu việc lại ID tới EID lúc ca bà chào có nào kìa à phá ai ca hai nơi cha nè nè ID nè ok hỏi nè hai nơi bờ ID mà xong chẳng mê một tông ít bất bờ có khuyên năng á xong bây tay control được không cũng bắt đó chém mày cái mày upper đó đây cái on out đi for mình thấm bắt nhắn ấy bắt cái tiếp bị tận you and a boss mà ấy for lot bắt cái gom bật thấy tôi bắt còn mình thấy cái đấy khai bị bắt cái pi bắt for mình sao thở chém xong phải mở plate bạc lẹ khăn ơi là cụ để lúc bắt được bắt không đi rồi thở không đi bắt được ai nếu không đi sale gặp bắt lý cơ bắt mẹ này ọt tự nhiêu chứ mà nhân thay mấy ghế thay nhiêu hàng cả đời chân xong phá ôn mưa mập lệt ai vừa trời mặc lẹ sẵn bảo 200 tọc nhật tử à lấy những lọc châu ấy chắn thì đà nào ạ chứ mới có clear này bà gọt bà ghé bà à lấy clear này nhé còn tất cả đang có clear này hết anh clear này bán đấy mẹ này tôi ấy ghi sân thần giải chào sân ok thì lấy admin hết á nhìn ba gọt chứ cho nên là cancel cancel khăn tớ chứ bà qua click tao với tôi cancel đi mình cua đấu ấy mà nè vì cua nó ấy từ đài này nhiều từ đài bà chứ bà qua click ở đây đi vậy ba cái nhọn ba cái bình có được gồm toàn bà chứ P đại việc bạn nắng dương ai bật tông new smart gì vậy? Đi đến new dot text smart smart new
บ่า icon นี้บ่ដាក់ខ្លួនឯងមកតោះបាទ form តូចទេគាត់តែហត់មកទៅហឹង return return ទូនទីអីបាទមានន័យថាបើគាត់คลิกលើ admin អីក៏អត់ក៏អត់ធ្វើដែរ error ក៏មិនអាចកើតឡើងកើតដែរព្រោះជួបអីគេហើយជួប return បាទបាទថាឲ្យបញ្ចប់ត្រឹមប៉ុណ្ណឹងបាទ copy ពីលើមកសិនអូខេបានទេវាអត់អីបន្ថែមតលាក់ខាន់នេះអញ្ចឹងសូមបងមើលមកផ្លែទៀតបាទវិលលក្ខណៈក្នុងវិលបើបងមិនគិតអានោះទេវិលបាទឡោកចូលហើយណាច័ន្ទនេះគេច័ន្ទធីតាលេខ1អូខេគ្លីអលើដាអត់តាមតែមួយណាគ្លីខ្លួនឯងដាអត់អត់ទេចូលប្រកាសចង់កែអញ្ចឹងប្រកាសគ្លីគួរតបឲ្យគាត់អីគេបាក់ណែមបាក់អីនេះហ៎បើតង់ញូដោអីបើតង់ញូបាក់អត់សេះបាក់អត់ហាតអញ្ចឹងតោះយើងរ៉ាន់យើងតេះវាម្ដងមួយបែបហ្នឹងអូខេអញ្ចឹងម្ដងនេះគឺអត់អស់ឲ្យគេវិញត្រូវវិញអត់ត្រូវវិញនេះត្រូវតែកំបោបោបាត់អត់បាត់អញ្ចឹងគេ cbo.emp.enable ស្មើអី fall ប៊ូតុង delete btn delete enable ស្មើអី fall ប៊ូតុង new បើកអត់បើបើកមិនសេវទេបើកសេវទៀតមកអស់ចិត្តស្មើគេត្រូវដូរទៅគេ cancel ហីតែដូរ cancel អត់ទោះតែដូរ cancel រំដោអូខេហ៊ឹមដតអីលបដតតិចណាទីនៅក្រុមវល់ហ្នឹងអញ្ចឹងបតុងយូដតអីលបស្មើអីគេសិនស្មើ true វាត្រូវដូរទៅអីវិញ cancel បាទគូទៅខ្ចី cancel មកមួយសិនពេលដែលបងអូនសេសូមកំអាខ្វល់ពីរូបណាពលគូអត់មានពេលសើឡើងសេឡើងវិញអញ្ចឹងគូសេអត់ហើយអញ្ចឹងគូណាយបងមើលភាសាទៀតបាទអូនកំអាអនៅរឿងច្រើនណាបាទច័ន្ទធីតាលេខ1សូមបងមើលដើម្បីបងយល់ពីប្រសិទ្ធរបស់វាចាចំខុសឈ្មោះច័ន្ទធីតាបាទត្រឹមត្រូវណាអត់ដើរទេត្រូវបើយើងអត់ delete គ្មានទេមានតែ save ហើយនឹងខែ save ជួយមិនឲ្យគាត់ save ជួយខ្ញុំថាគាត់ដូរ password បានអត់រំបានត្រូវទេអញ្ចឹងគាត់ cancel ទៅវិញទៅអោះជួយបើគាត់ចង់លុបនេះបើគាត់ឃើញនេះគាត់លុបបានអត់លុបក៏បានហើយគាត់ឲ្យអត់ជួយថាឲ្យបានគាត់បានដែរជួនកាលព្រោះមានតែគាត់ទេជួនកាលគាត់អាចដូរ password ឲ្យគេបានបានអត់អញ្ចឹងបើគាត់ធម្មតាបើកបានទេបាទហាអេដមីនមានតួនាទីធ្វើអីខ្លះមិនដូរ password គេបានមែនទេបើអេដមីនមិនដូរ password គេបានចុះពេលគេភ្លេច password ទៅធ្វើម៉េចខ្ញុំអ៊ីមែលទៅ Google ហើយ Google reset account ឲ្យអញ្ចឹងអីបាទតោះសំឡងទៀតសំឡងទៀតទៅជាគ្លិកគ្លិកអ៊ីសបងមែនទេនេះពេលបងคลิกពេលបង Facebook B smartphone តា B smartphone មកថាបងពីទៅណាចាស់បាទបងคลิก smartphone អូឈប់ឈប់សុំបន្តិចបើคลิก smart true សេមិនកើតបើคลิก smart true សេមិនកើតតោះ smartphone คลิก smartphone ហើយនេះមិនលក្ខខណ្ឌសម្រាប់គឺបាទអញ្ចឹងបើសិនថាវា smart true មានតែអត់ទេដល់គេបានខ្ញុំគិតថាបានទេក៏ប៉ុន្តែត្រូវបើលោកគ្រូតាបងចាំមើលបាទលក្ខណ៍លក្ខណ៍តាមតែទៅជាបាទច័ន្ទធីតាយ៉ាធីតាអូខេអាលីមួយណាលក្ខណ៍លោកគ្រូបើប្អូនคลิก new បើប្អូនคลิก new ហើយប្អូនមកគេនេះបើអត់បានមែនទេមែនអត់បានទេតែ
បើបងឃ្លានេះឧទាហរណ៍ពីខ្លួនឯងអូខេខេនសេលលហូតអូបានធម្មតាមកថាបងមិនបាច់ចិត្តដោះហ្នឹងបាច់អូនឯងដោះនេះបានតើតើបើលគូតើបន្តណាតែបងតិចញូកឹបមកក៏បងភីយ៉ាណាអូខេតិចញូកឹបអញ្ចឹងពេលនេះបងភីលេងឯងបានហើយបន្តណាបាទតោះតើយើងជួយមើលគ្នាលក្ខណៈខ្លះលោកគ្រូគាត់លោកគ្រូច្រឡោះដែរណាបាទព្រោះការគិតបំនឹងម្នាក់និងការគិតបំនឹងជនម្នាក់ពេលខ្លះការគិតបំនឹងជនម្នាក់វាកំណត់ច្រើនប៉ុន្តែពេលខ្លះវាខំវាប្រឆាំងគ្នាព្រោះប៉ុន្តែយើងមានកំណត់ច្រើនព្រោះយើងយកមកនិយាយគ្នាដែរហើយសុំសាក់លបងរ៉ាន់បាទចាំថាធ្វើឲ្យសុំសាក់លបងរ៉ាន់ណាម៉ៃអផើអីគេនេះណាគណៈបាត់ហ៎បាទម៉ៃអផើដល់គេអនអនអោឲ្យវាបើកសិនមក true បើកហើយតែកំបោបោកបើកទេកំបោបោកបើកទេអេដមីននេះមានកំបោបោកទេអត់ទេអញ្ចឹង CBO អីគេអេណបោស្មើអី for ប៊ូតុងដេលីតយ៉ាងម៉េចand the boss ណាអី4ត្រឹមត្រូវហ៎សូមបងអូនមើលមកផ្លែទៀតបាទលោកថានេះ ttk user.andboss ណាអី true សូមបងអូនមើលមកសារទៀតបាទបន្តិចបន្តិចទេវាអត់មានស្អីទេបាទបងអូនអាចមិនយល់លក្ខណ្ឌតែបងអូនមិនមែនមិនចេះសរសេរទេគ្រាន់តែ true ហើយហើយ4ក៏បងអូនអាចមិនយល់ថាហេបានលក្ខណ្ឌហ្នឹងលោកមិនបាច់មកអញ្ចឹងបាទតែ true for បងអូនចេះសរសេរអូខេចុះអត់មានជួយមើលសោះហ្មងបាទឲ្យទៅសិនណាចូលហើយបាទចុះបើវិញភ្លេចនេះវិញបើកអត់អត់មានលុបអត់ត្រឹមត្រូវអត់ត្រឹមត្រូវបាទចូលសំកែទៅ for បាទបើមិនសិននឹងវាលឿនតិចទៅមានអីបើយឺតពេកបាទសុំថែមលក្ខណ្ឌតិចមកលោកគ្រូឲ្យដល់គ្នា log ចូល user ដែលមិនមែនជា admin ទាំងអស់គ្នា user មិនមែនជា admin បាទចាគឹម Linda បើយើងមិនតែអញ្ចឹងអត់ដឹងទេបាទវាធុញតិចហើយលុបមានដែរអញ្ចឹងអស់នៅអស់ហ่ะអញ្ចឹង user ដែលជាដែល log ចូល use account ខ្លួនឯងគ្មានសិទ្ធលុប account ខ្លួនឯងទេទី1ទៅអត់ user ដែលជា admin log ចូលមានសិទ្ធលុប account គេតែគ្មានសិទ្ធលុប account admin ខ្លួនឯងទេហើយក៏គ្មានសិទ្ធលុប account admin ធំដែរតែបើជា account admin ធំលុបបានអស់ហើយមែនអញ្ចឹងអស់ហើយនៅសល់តែរឿងអីលុបតាហើយនឹងកែប្រែអញ្ចឹងលុបអ្នកណាមិនចេះខ្លះលឹកដៃអញ្ចឹងទៅបង្កើត store ទៅយើងមួយមកបាទគិតថាវាមិនចប់តែវាចេះចប់ដែរគេតតគ្នាដល់សំណឹងទៅវាបែកស្រួលទៅលែងស្រួលហើយបាទអញ្ចឹងព្រៀមស្រួលហើយទៅហងឯងព្រៀមមើលអាសិលផងស្រួលច្រើនដាក់មកប្រើទៅឲ្យបែកស្រួលអស់ទៅឡើងសួរបើបាយអស់ហើយនឹងធ្វើម៉េចនឹងសួរពីអីបាទ
นังอ่ะบ่าวมาคือลักษณะประมาณนั้นให้บ่าวท่าแบบนั้นอึ้งจังบ่าวจะเจ็ดคู่กองแบบนั้นบ่าวยลต่อคืออีกได้เลยโปรเซสยาชื่อว่าไอ้ delegate del acc ทุกบ้านนั่นนะมาไปทา delete account สุดท้ายการลบ account เป็นปฏิบัติตามอย่างไอ้ ID เอ๊ะเป็นหลักฐาน ID ชื่อ int ที่ integer ชื่อชา ID ชื่อชาบ้านตัวปรามตัว ASCII begin end บ้านเราเนี่ยต่อคือจะปรามประตูปัญญากาไว้ไงเลยชี้ป้าดึงมาไง delete ไอ้เกย์อย่างDelete from again. TBU user. Thật. Mà tôi lập không em lo gì? Lo em lo gì chẳng mày? Bật ở link. Về ai kì? Về IMP ID smart kì? Smart ID. Chắc phải nâng lập không user này. Lập ạ. Bà. Đó. Mưa tới từ xe mà mặt đang ở khóc tới. Ở đây. Ở không thích.ตามฟิกย้ำฟิกย้ำได้ยังจะแบบเนี่ยพายมาเบี้ยอะไรแบบนี้ประเด็นแบบพายยุ่งหลังดังหนุนสาพายอ่อนนะโอเคโจประตองเดลิตออกนี่ต่อสู้ถ้าคลิกเพี้ยมตัวเพี้ยมไหมตามตะไคร้นั่นหรือกูมึงกูสู้ออกเพี้ยมไหมเนี่ยบ่า all is my game message box dot show doYou want to delete? ลูกสมรีกับมันโต้ตะกุปียกเจนพีกน้องปีนาปีนาเตอร์ดังเลยมาสองปิดบัตรไอ้โอเค if or e smileDialog result yes บาวิปต์มีลบไหมเนี่ยลบเตอร์ป้อมปัตตามิกิไหม store ประสิทธิ์เยอะแบบป้อมลบตามก็เยอะแต่การเป็น actual command อ่ะเช่นสุดท้ายลมหัดเบาเนี่ยมีมันประกาศ actual command ไปเลยหนึ่งหนึ่งเชียงส้มต่อให้ไลน์มาลื่นเต็มบ่าส้มตางอันหยัดมวย actual command com บ่าบ่าเป่าหังเหลืออยู่ตัวนี้ครับเหรอไหมเนี่ยขึ้นรถปอนนั้นตกจากสันนะบ่าเฮ้ยรู้จะล้อมตรงนั้นครับพี่เจ้าหนึ่งคอมสมาไอ new actual command มันช่วยกี่มัน del acc บ่า myopper dot com com สมาไอ dot ig command ท้ายสมาหนึ่ง command ท้าย dot ig store procedurecom dot parameter dot add with where value คือ i บ่าจับอย่างเงี้มัน e i d จำเตอร์บ่า e i d ก็มาพอ dot id e i d พวก e i d วิธีนี้จับเนื้อไปแบบอ่อนคลิกตอนอ่อนบ่าเชิง com dot อย่างเงี้ execute อย่างเงี้ execute นั้น queryบ่าก็ได้ทำ message มือเตอร์ message box dot show your account was removed ดาเป้เอาลบอันนั้นหายเจอลิสบอเอาอย่างไรเธอรีเฟรชฮะเธอรีเฟรชลิฟออฟเอาชั่วไอ้ฟิลเกย์ฟิลลิสบ่าบางเช่นไงนี้รู้บรรจบตรม delete ไงสายยืนประตออัปเดต